ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីប្លែកប្លែកប្រចាំថ្ងៃខ្លាំងបាត់ខឹងខាងប្រុសលួចមានស្រីថ្មីតម្លេរូបថតស្រាតរបស់មិត្តប្រុសនិងស្រីស្នេហ៍ពេលកំពុងរំភើបស្ត្រីជាជនជាតិម៉ាឡេស៊ីម្នាក់ដែលមានឈ្មោះថាសេរិនណេបានបង្ហោះរូបថតស្រាតជាច្រើនសន្លឹករួមជាមួយនឹងការសរសេរសារដកខកចិត្តនៅលើបណ្ដាញសង្គម Facebook ផងដែរនាងបានសម្ដែងនៅការឈឺចុកចាប់យ៉ាងខ្លាំងនៅពេលដែលនាងបានដឹងថាដៃគូរបស់នាងកំពុងតែលួចលាក់មានស្រីស្នេហ៍ថ្មីជាជនជាតិវៀតណាមនាងបានសរសេរទីថាហេតុអ្វីខ្ញុំត្រូវឃើញរូបថតទាំងនេះតើអ្នកដឹងទេថាខ្ញុំឈឺចាប់ប៉ុណ្ណានៅពេលដែលខ្ញុំបានឃើញរូបថតស្រាប់ទាំងអស់នេះតើអ្នកពិតជាមានអារម្មណ៍រីករាយក្នុងការក្បត់ខ្ញុំនឹងនៅជាមួយនឹងស្រីជាជនជាតិវៀតណាមនេះឬតើហេតុអ្វីបានជាអ្នកធ្វើដាក់ក្នុងខ្ញុំបែបនេះនាងបានសរសេរបន្តទៀតថាតើអ្នកធ្លាប់ស្រមៃគិតទេថាបើមានថ្ងៃណាមួយអ្នកទទួលបានរូបថតស្រាតជាច្រើនរបស់មិត្តប្រុសអ្នកនិងស្រីចម្លែកម្នាក់តើអ្នកគិតយ៉ាងម៉េចតើអ្នកធ្វើយ៉ាងណាចំពោះការក្បត់ចិត្តបែបនេះនាងបានសម្រេចចិត្តធ្វើការចែករំលែករូបថតនេះជាសាធារណៈដោយសារតែនាងសង្ឃឹមថានាងនឹងទទួលបានការគាំទ្រពីសាធារណជនក្នុងការបង្ហោះរូបថតនោះនាងក៏បានថតជាប់គណនី Facebook របស់ស្រីស្នេហ៍ជាជនជាតិវៀតណាមនោះដែរដោយសរសេរថាស្ត្រីនេះពិតជាស្អាតណាស់ខណៈដែលនាងនឹងមានបរិសុទ្ធជាច្រើនពេញចិត្តនឹងសម្រស់របស់នាងផ្លែផ្លែកញាក់សាច់ស្ងាត់ស្ងាត់អ្នកនាងលោកអនឡាញលូរីយ៉ាតេញឡានរ៉ូរ៉យយ៉ាងថ្មីស្រឡាំងហើយបង្ហោះសារថាមកពីបងជិះឡាននឹងបានអូនទិញឲ្យដូចបងដោយដែលប្រិយមិត្តបានស្គាល់រួចមកហើយអ្នកនាងលូរីយ៉ាគឺជាអ្នកលក់ផលិតផលតាមអនឡាញម្នាក់ដែលមានរូបសម្រស់ស្រស់ស្អាតនិងរកលុយបានយ៉ាងច្រើនក្នុងមួយថ្ងៃមួយថ្ងៃយ៉ាងណាមិញបាននិយាយពីជីវិតគូស្នេហ៍របស់អ្នកនាងវិញទើបតែបែកបាក់ស្នេហាជាមួយស្វាមីដោយបន្សល់ទុកកូនស្រីដ៏ស្រស់ស្អាតម្នាក់ផងដែរនៅពេលថ្មីៗនេះអ្នកនាងបានបង្ហោះនៅរូបថតជាច្រើនសន្លឹកជាមួយនឹងរថយន្តទំនើបរ៉ូរ៉យដែលទើបនឹងទិញក្នុងតម្លៃថ្លៃកប់ពពកប៉ុន្តែអ្នកនាងមិនបានបញ្ជាក់ពីតម្លៃទិញឡើយទន្ទឹមនឹងនេះអ្នកនាងលូរីយ៉ាក៏បានជួបសារមួយម៉ាត់យ៉ាងខ្លីមិនដឹងសំដៅលើអ្នកណាថាមកពីបងជីះឡាននឹងបានអូនទិញឲ្យដូចបងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា